បាបុណ្ណាព្រោះមិនអាចបងខំគេឲ្យស្រឡាញ់ហើយធ្វើតាមទៅអ្វីដែលយើងត្រូវការមានតែស្រឡាញ់គេទាំងជីវសាខុសចិត្តរងទាំងមេត្រាម្នាក់ឯងគេមិនខ្វល់ទេខ្លួនឯងតា